សំស្វាគមន៍មកកម្មសាមរតកស្រុកស្ទោងពុកម៉ែបងប្អូនមកជ្រាបហៅថាស្រុកស្ទោងគឺជាស្រុកដែលមានផ្ទៃដីធំទូលាយជាតំបន់ដែលមានប្រជាជនរស់នៅច្រើនហើយក៏ជាតំបន់ដែលមានសក្តានុពលសេដ្ឋកិច្ចរីកចម្រើនដែរក៏ប៉ុន្តែរហូតមកដល់ពេលនេះស្រុកស្ទោងគឺពុំទាន់មានផ្សារធំដែលនៅជាប់ផ្លូវជាតិឡើយទេដូច្នេះហើយបានជាក្រុមហ៊ុនផ្សារមរតកស្រុកស្ទោងត្រូវបានបង្កើតឡើងដើម្បីឆ្លើយតបទៅនឹងតម្រូវការអាជីវករដែលកំ
ស្ថិតនៅចំណុចកណ្ដាលទីរួមស្រុកស្ទោងដែលមានទីតាំងនៅភូមិច្រាសខុំ3ស្រុកស្ទោងខេត្តកំពង់ធំជាប់ផ្លូវជាតិលេខ6ទីតាំងល្អផ្សារមានទំហំធំងាយស្រួលសម្រាប់ប្រកបអាជីវកម្មផ្សេងៗហើយពិសេសជាងនេះគឺមានជម្រើសបង់ប្រាក់ងាយស្រួលឥតការប្រាក់រហូតដល់ទៅរយៈពេល60ប្រាំពីរខែហើយបងប្អូនធ្វើការទិញចាប់ពីថ្ងៃនេះតទៅនឹងបរំលោះចាប់ពី100ដុល្លារដោយការប្រម៉ូសិននេះគឺមានសម្រាប់តែ100តុប៉ុណ្ណោះ ក្រុមហ៊ុនសាមរដ្ឋស្រុកស្ទោងសាងសង់ឡើងផ្ដល់ទៅលើការឆ្នៃប្រឌិតបង្កើតផ្សារធំដែលមានលក្ខណៈពិសេសដូចជាការអភិវឌ្ឍផ្សារនៅលើផ្ទៃដីធំទូលាយតូបស្តង់ផ្សារគឺមានទំហំចាប់ពី4ម៉ែត្រគុណនឹង4ម៉ែត្ររហូតដល់ទៅ8ម៉ែត្រគុណនឹង23ម៉ែត្រកម្ពស់5ម៉ែត្រដែលធ្វើឡើងស្របទៅតាមស្តង់ដារអាជីវកម្មផ្សេងៗចំណែកឯផ្លែនៅជុំវិញផ្សារគឺមានទំហំចាប់ពី13ម៉ែត្ររហូតដល់ទៅ15ម៉ែត្រមានការប
ប្រភេទដូចគ្នាសម្រាប់រថយន្តទេសចរដឹកអ្នកដំណើរនិងរថយន្តទម្លាក់ទំនិញនៅក្នុងស្រុកជាដើមសាមរណសរុបស្ទងបានយកចិត្តទុកដាក់ទៅលើសុវត្ថិភាពនិងផាសុកភាពជាចម្បងនៅក្នុងក្រុមហ៊ុនសាមរណសរុបស្ទងមានដូចជាផ្សារផ្ទះល្វែងអារដ្ឋានអគារពាណិជ្ជកម្មសាលារៀនឯកជនគ្លីនិកសួនកុមារនិងសួនច្បារលំហែកាយយ៉ាងស្រស់ស្អាតថែមទៀតសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ឬចង់ដឹងពីព័ត៌មានបន្ថែមអាចអ